ឬមួយចាហ្គេមខាងបែបដឹកដៃ CU ទៅលេងរវាងក្រុមទី2 CU គេវិញនឹង Team Max ជាមួយនឹងហ្គេមទី2តើនឹងមានហ្គេមទី3ដែរទេយើងចាំមើលជាមួយនឹងរឿងសាររបស់ការលេងរបស់ Team Max ដូចគ្នាដែរដោយសារតែហ្គេមមួយគឺគាត់ឲ្យផលទៅកាន់ជាមួយសមាជិករបស់ CU ខ្លាំងមែនទែនឲ្យផលនេះគឺឲ្យឲ្យបន្ទូសស្រស់តែម្ដងបាទសម្រាប់គាត់បាទអញ្ចឹងយើងក៏លេងទៅមើលចាំងឥឡូវចាក់ស្ដែងមានការជួយគ្នាលេងការបាក់ធម្មតាបាទរវាងចាំងលើចាំងលើ Land សកម្មគឺនៅផ្លូវ Midland ហ្នឹងហើយជាមួយនឹងការមកដល់ដើម្បីទៅការងាយស្រួលការ farm ធ្វើម៉េចទៅទេសបានលឿនយ៉ាងណាមិញការប្រកួត MPLK ដល់ការទី3នាំជូនដោយ Infinite Infinite GT 20 Pro 5G បាទជា smartphone ប្រកួតផ្លូវការនៅក្នុងការប្រកួត MPLK ដល់ការទី3របស់យើងពាក់មកជាមួយផ្ទះ chip D 8200 Ultimate 5G Gaming Display Chip អាចលេងជាមួយនឹង Mobile Legends បានរហូតដល់120 frame rate ពេញៗតែម្ដងដំណើរការជាមួយនឹងកម្មវិធីរលូនជាមួយនឹង RAM 24 GB ព្រោះជាមួយនឹងអេក្រង់ AMOLED 144 Hz Infinite GT 20 Pro 5G smartphone លេងហ្គេមកម្រិតស្តង់ដារអាជីពតែម្ដងសម្រាប់ professional player បាទចឹងបច្ចុប្បន្នយើងក៏លេចទៅមើលជាមួយនឹងការចូលមកដល់ដើម្បីការងាយស្រួលការ farm ដូចគ្នាមកដែរខណៈពេលដែលមានការដំណយទេទៅកាន់ជាមួយនឹង Saxu ពី Boxy ឆែកមែន Saxu គ្រប់កន្លែងតែម្ដងបាទចឹងយ៉ាងណាមិញចាក់ស្ដែងបាទអ្នកនេះអាចធ្វើការមើលជាមួយនឹង Team Fight ពួកគាត់បញ្ហានេះដូចជាវាមិនមានជាបញ្ហាចោលទេបាទសម្រាប់ពួកគាត់យ៉ាងណាមិញអឺពេលមានជាមួយនឹង level 4ងាយស្រួលក្នុងការចង់ធ្វើការ rotation ស្របពេលដែលវត្តមាន total អត់ទាន់ធ្វើការ recon មកដូចនេះហើយអត់ទាន់ទេបាទសម្រាប់ក្រុមទី2យ៉ាងណាមិញមានការអន្តរាគមន៍ទៅដល់ Flicker មួយពី Bimo អយយគ្រាន់តែចាក់តែមួយដាវដើម្បីទៅការប្រែងតែប៉ុណ្ណោះបាទតែធ្វើឲ្យ Bimo អស់ Flicker បាទ តែជាការ bet Yeah អូទៅឲ្យខ្វែងដាវកាប់ជួយនឹងការកាត់តដូចគ្នាដែរខ្វែងមិនសាក់សួរអីក៏ដែរក៏មិនបានសាក់សួរសាក់សួរវាដល់ថាជាមួយ skill ពីបកឲ្យការរត់តែស្ទីងស្ទីងស្ទីងបីតង់តែគ្មានបញ្ហា បាទអស់អីអស់បានអស់ដៃបានទេ បាទអានេះគឺធ្វើការកម្ដៅសាច់ដុំមុននឹងធ្វើការថតចាប់ដើមតែម្ដងរវាងក្រុមទាំងពីរ បាទ បាទបច្ចុប្បន្នទូថកាន់មកតែក្រុមទាំងពីរអត់អីអត់ងាយស្រួលក្នុងការចង់ជួកតោយកជាមួយនឹងទូថទេដោយសារតែពួកគាត់ធ្វើម៉េចជួយបានដល់5សិនបាទជាមួយនឹងពួកគាត់ដូចគ្នា ឯកភី អូកាឡូពីកាបាក់នេះជាមួយនឹងកាបាក់នេះមួយស្មើសូឡូអាចគ្រោះថ្នាក់វិញណាឡាយសអត់វិញគប់ផាំងមួយណាអត់អីទេខណៈពេលដែលយើងក៏លេងទៅមើលជាមួយស៊ីងអត់មានបញ្ហាគប់បានអើយជាមួយនឹងការដាក់ skill 2ដល់ជាចូលទៅវិញមានអត់សេព្រីកើអត់ថយនេះ ចំចំចំអុយ បាទ ចំគេច្បាំងបងមនោ យ៉ាបាទដោយសារ skill ទី2ឈៀនជំសអញ្ចឹងគ្មានបញ្ហាវាយមើលច្បាស់ដែរបាទសម្រាប់គាត់បាទអញ្ចឹងគ្មានបញ្ហាយើងលេងមើលជាមួយនឹងបច្ចុប្បន្នគណៈពេលដែលមានការដេញគ្នាចោលឡើងឡើងថូថនេះបានត្រឹមតែធ្វើការ cancel តែប៉ុណ្ណោះ អូបាញ់មិញបើសិនជា line on flicker អាចបាត់បង់ជីវិតណា យ៉ាយ៉ាបាទលេងសាយលេងសាយណាបាទ4នេះគ្នាណាហៅ skill ទី2មានសៀលអូអូជួយในការលោតចូលដល់ចាប់វាយដែរបាត់ប2បាទហើយអញនោះអូ2លឿនជាងគេជាមួយនឹងអាខ្វែងក្រាបពេលបងស៊ីដល់ថយសិនដូចគ្នាមកណា first blood បាទហើយថូថនេះ SQ យកបានមួយហើយអត់ច្បាស់វត្តមានរបស់ទីនេះក្បែរនេះពេលបាទជាការឆែកម៉ែតែឆែកនេះឆែកចូលវាយជាមួយណាយកអត់ច្បាស់ដែរជួយในការហប់មកពីនេះទីទីអាចធ្វើការចូលដល់ crack ទេពីវត្តមានរបស់វ៉ាឌូបងស៊ីនេះក្បែរនេះចូលដល់សាបាយនេះទីយកបានជាមួយទៅដល់ពេលបាទបងជាមួយបងស៊ីបាទហើយជាមួយនេះទីចូលមកបានទៅឈុំមើលតែប៉ុណ្ណោះ បាទបច្ចុប្បន្នជាមួយថថទី1 អូអូលោតវាយតែម្ដងតែវាយនេះដើម្បី secure ថា អាយ៉ាអាយ៉ាអាយ៉ា អាយ៉ាអាយ៉ាអាយ៉ា អេ អាយ៉ាវាយ អេរីអញអេរី កតជាមួយនឹង Arian ក៏ថ្នាក់ Ultimate មួយ cover Ari មួយគ្មានបញ្ហាដល់ថយចាក់ដាក់ខ្វែងមួយគ្មានបញ្ហាក្រាបពេលបាឌូរៀងតាមដែរចឹងចូលផងតែដាក់ខ្វែងពីតង់អាចធ្វើឲ្យរឿងមីក្រុងអាចមានចូលវាយតែម្ដងបាត់បបាឌូហើយជាមួយនឹងប៉មអាចសាស៊ូលោចុំដល់ពីស្នាក់បូស៊ីព្យាយាមការសាប់យកតែម្ដងតែគ្មានបញ្ហាមានការដល់ថយតែបាត់ក្រាបពេលនេះទីទីលោចាក់មួយអេអេអេមិនអីបាំងយកបានប្រគៀលទៅលើជាមួយនឹងបនមានគេពីបូស៊ីពេលកម្មដល់ជាមួយនឹងជាមួយ OP ជាបង្ការវាយដូចគ្នាមិនដែរទៅកាន់ជាមួយនឹង Cypher តែ Cypher ក៏ជិះគីដល់ថយរត់បាត់ហើយលោចុំដល់ខ្វែងដើរទៅកាន់ OP តែគ្មានបញ្ហា OP រៀងតាន់ដែរ អាយ៉ាដោយតែបាននិយាយពីគូនេះគេមិនចាញ់ចិត្តគ្នាទេបងមនោ យ៉ាត្រូវ វា វាយវាយ យសុតយកតែម្ដងជាមួយនឹងគេមួយនេះ អានេះគេហៅថាឆានតាក់គុណខ្មែរនិងគុណខ្មែរបាទ ណា បាទគុណខ្មែរកាកម្ពុជាវាយគ្នាដឹងល្អមើលតែម្ដងបាទសម្រាប់ការគុណគូគុណបើរបស់យើងបាទដើម្បីកុំឲ្យងងុយគេងបាទអ្នកនេះអាចកម្មបានជួយនៅទីរបស់ពួកគាត់ដូចគ្នាបាទទៅឆ្នៃរៀងខ្លួនទេបាទសម្រាប់ទីហ្វាយទាំងពីរក្រុមនេះតែណាមិញអូអាល់តេតទៅកាន់ OP រៀងដៃឆ្ងាយដែរព្រោះធ្វើឲ្យពីររៀងរំខានតិចបាទសម្រាប់ជាមួយនឹងវត្តមាននៃការលេងផាសារបស់ Bimo បាទចឹងភ្លាមភ្លាម4នាទីបន្ទុកជាល2ទល់8ទេតែការនាំមុខ 1K goal ដូចគ្នាបាទចឹងចាំមើលមើលជាមួយនឹង link របស់ detective នៅក្នុង game នេះក៏មិនស្រួលលេងប៉ុន្មានដែរបច្ចុប្បន្នជាមួយនឹងសាក់ស៊ូ3-0ណាណាសាក់ស៊ូ game នេះដល់រៀងគេតែមដែរ បាទវាយហើយដល់វាយខ្វែងណាវាយខ្វែងណាវាយតែម្ដងបាទសាក់ស៊ូបាទតែមបតៃមើល detective ក៏បានមកគៀនគ្នាលបែកក៏ស្បាហ្នឹងអើយក្រាក់ទេវាយមួយមកមើលអត់ប្រហែលទេសាក់កាមកដីមកជួយក្តារខ្វែងនេះតែគ្មានបញ្ហា សំខាន់ gang map ល្អដូចគ្នាបងមនោឃើញមិញសាក់ស៊ូ rotation ចង់ kill មួយស៊ីងតែស៊ីងគេ bet ដូចគ្នាតែសាបុកស៊ីងនៅចិត្តហ្នឹងដែរ ត្រឹមត្រូវបាទរំខានអូពីដែរតែគ្មានបញ្ហាអូពីថាមកមកអត់មានបញ្ហានេះខ្មុលមកមកខ្មុលអត់មានបញ្ហា បាទរ៉ាមេបតមានថថមានការចាប់ដើមជាតិវាយด้วยណាស្របពេលដែលយើងប៊ីម៉ូបាត់ប្លុកវិញមួយហើយប៉ុន្តែបន្តអត់មានតែខ្ទិះដូចខ្ទឹមតែម្ដងអត់ច្បាស់បតមានរបស់ Cyber ឆៃម៉ាប់ខ្លួនវ៉ាឌូអត់មានបាយចាស់ស្តានវិញទៅកាន់ King ឯនេះវិញបន្តអត់មានយកទៅឡើយសូល King ឡើយឡើយទៅទៀតទៅពីបតមានរបស់ Sing អាយ៉ាអាតែនៅទេខាងតែមួយទៀតលោកចូលទៅដល់វិញយកទៅដល់ទៅកាន់ជាមួយ King ផងបាយបង Cyber មកកណ្ដាលពេលមានការស្បដើម្បី POP តែមានការលោកចូលដល់ទៀត Sing Sing មានការចាប់បាយយកមានការលោកចូលអត់មានការជួយទៀតអាយគាត់ទៅទីទីទីអូពីជាមួយការយកបានពីសាទូនេះទៅលើពីតែបាយយកទៅកាន់ជាមួយបាត់បាឌូបាឌូអាយគាត់សាមជាការអាស្គីមួយការថយកណ្ដាលពេលនេះក៏មកស៊ីមានការនេះសាមជាដល់ពី Cyber ក៏បានទៅអត់ត្រូវទេអូយបាទចាំໄວដែលសំខាន់យើងឃើញហើយជាមួយ Team Fight 4ស្មើໄວមិនឈ្នះជាមួយសមាជិករបស់ Team Max ទេតែយ៉ាងណាមិញអីយ៉ាអីយ៉ាទៅបាយបាយបាយមកក្រុមបាយក៏អត់ចំណាយភ្លេចដែរគាត់គាត់ដឹងតែគាត់ភាគរយដាច់ច្រើនមិញណាមួយទៀតយើងតសើដល់ស៊ីងដែរមួយស្មើហ្គោលណាគាត់ឈ្នះស៊ីងអត់ឈ្នះឡាយបាទមួយស្មើមិញមិញក្រាកទេតែឡាយមិញគាត់ប្រហែលអស់ flicker ណាអស់ flicker មិញចំណាយ flicker បាទឬមួយក៏ flicker របស់គាត់អត់ cool down ដោយសារឥឡូវគាត់មាន flicker ចឹងឯង flicker របស់គាត់អត់ cool down គាត់ថាបាទបាទអត់ដឹងដែរបាទបែបហ្នឹងព្រោះអីឃើញម៉ែមកក៏អាចទេវាយឃើញតែបាត់ទៅឈាមហើយមនុស្សបាត់មួយស្មើបាទសំខាន់ឈ្នះបានម្ល៉េះទៀតគ្នាយ៉ាងណាមិញយើងក៏លេងទៅមើលជាមួយនឹង Player Top Lane ក៏មានការវិភាគមកពី3អឺរ៉ុប3តស្មើកុំស្តានមួយចាំយកទៅបាទសាស៊ូមកដាល់មានមួយអាល់វេតចាំពីលើទៀតចូលពីលោចូលដល់បាយយកទៅប្រាក់បាយពីបាទជាមួយនឹងការសបពីអាស៊ូក្រាបពេលសាយបន្តទៀតបាទជាមួយសាយផលវិញគ្នាប៉ុន្តែគៀងនេះវាចូលទៅដល់បាយយកទៅដល់ការបោកស៊ីក្រាបពេលគ្នាអាចចូលចូលមួយណាទៅច្បាស់ចាំស្តានបាយគេនេះតែមានការសបដើម្បីឆៃទៀតគេមិនដែរក្រាបពេលឡាយឈាមជោគជ័យទេឆានផ្ទះកូនខ្មែរវាយ4ស្មើយកហ្មងចាំងក៏ដាក់ហ្វាមៀងខ្លួនណាតែស្អុយសន្យានេះវាយ4ស្មើយកហ្មងត្រឹមត្រូវបាទដាច់រោមទល់នឹងមិតទេភ្លាមភ្លាមជាមួយនឹងការដកថយវិញអីយ៉ាឃើញមកសាស៊ូវ៉ា surprise សាប់យកជាមួយសាស៊ូសាស៊ូមានជាមួយអាខ្វៃមានជាមួយស្គីទី2ដើម្បីការរត់តែរត់រួចតែយកបានមកគៀតែបានមកជាមួយសាស៊ូ shut down ទៀត my god លួចច្រើនតែសម្រាប់ detective ដូចគ្នាជុំសាស៊ូមិនគាត់ប្រហែលកន្លែង mid lane ហ្នឹងចឹងបាទគាត់ចង់បាក់គួរសោះអូលួចមកតែម្ដងគៀរៀកក្រាកទេមួយតែម្ដងពីស៊ីងណាវាយមកអត់បានគេទេឥឡូវវាយមកចាំកាលទៀតឆានសៀងកូនខ្មែរកាត់កូនកម្មជាតដើម្បីពីវាដើម្បីការ spawn ដូចគេមិនដែរអូយស៊ីងហើយវ៉ាវជួយនឹងការយកបានជាមួយ Cypher ដូចគេមិនដែរអស់ម៉ាណាដកថយសិនអត់ទេហ្គេមមិញសាស៊ូគាត់គាត់ចង់ clear lane ពេកជាមួយហើយតែគេមាន link គេ rotation មកទាំង boxing នៅចិត្តហ្នឹងឃើញ map ស្រាប់ flick បុកវាយយកមកដល់ពេលដែល shut down មួយយ៉ាងណាមិញកុំភ្លេចដែរជាមួយនឹងកញ្ចប់ MLB ថ្មីរបស់សែខាអ្នកនេះភ្ជាប់កម្រងលេង Mobile Legends ដោយសេរីហើយអ្វីដែលសំខាន់ទទួលបានពេជ្រទៅវិញទៀតភ្ជាប់កម្រងមួយសប្តាហ៍ត្រឹមតែ1ដុល្លារកន្លះទេទទួលបានពេជ្រទៅវិញរហូតដល់56ពេជ្រភ្ជាប់កម្រងប្រចាំខែ6ដុល្លារទទួលបានពេជ្រទៅវិញ235បាទប្រេងទេប៉ុន្តែគេលេងមើលគេរៀបសាប់មែនទែនកាតែវល់ចូលអត់ស្រុំគេបាយគេរៀបរៀបធ្វើការអត់ជាមួយនឹង Spy Flicker របស់គាត់តែធ្វើការរួមតែការបោកជាការបោកពីអូពីដើម្បីតែការបោកគេរៀបបាយប្រាច់យកគេរៀប Unstoppable Cold Kill ទៅកាន់ស៊ីងទៀតហើយ5 kill ពេញពេញអាយយបាទស៊ីង5-0សាក់ស៊ូមិញ6-0ដាច់មួយ shut down អីយ៉ាចាំមើលមើលជាមួយនឹងហ្គេមនេះបច្ចុប្បន្ន8នាទី7ស្មើបន្ទុលុយក៏ប្រព័ន្ធគ្នាដែរលោកអើយគាត់ជាខ្ទិះមែនតើយ៉ាងណាមកយើងលេងមកបត់មានតមានការបើកវាយតែម្ដងខណៈពេលសមាជិករបស់ Team Max បានទៅចូលមើលតែប៉ុណ្ណោះអាល់បេតគប់ត្រូវហ៎តែមិញវាប៊ីណាបាទប៊ីណាគីឡូអត់រីត្រីអត់អីចឹងទៅអាល់បេតគប់មុំមកបានបើពេញហលយើង T1 នៅផ្លូវ Top Lane មានការយកហើយ PCU Gaming បាទគណៈពេល T1 មានការយកអានេះដូរគ្នាតែម្ដងបាទសម្រាប់ក្រុមទាំងពីរវត្តមានរបស់ Line ការ form និយាយទៅជាមួយ Moscow របស់ Line នៅតែល្អបាទអូយការ form របស់គាត់មើលទៅ smooth ហ្មងស៊ីងស៊ីងដាច់ go 1000មកទៅលើ Line 1000ឥឡូវ1000 1000ដែល CU League ហ្នឹងគឺលុយស៊ីងដាច់ទៅលើ Line ទាំងអស់ហ្មងអេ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 ទីឃើញម៉ែបជាមួយនឹងសាស៊ូលោចូលទៅដល់វាយវិញណាអត់ច្បាស់គណៈពេលមានការនាំមុខជួយការក្រាងទេពីវ៉ាឌូតែមានការថយតែលោចូលទៅដល់វាយសាស៊ូមួយមកអត់បានទេតែថាកែទៅលើ Line ទេអត់មែនទេចាក់ Line អត់មែនបោះទៅ Cypher ចំជាមួយនឹង Kill បានបោះជាមួយនឹង Line ដែរជាមួយការយកបានពី Detective Cypher អាចជាបន្តជាមួយការសាប់យកបាន Double Kill វ៉ូ target គេ target តែប៉ុណ្ណោះមិញគឺគេបោកបញ្ឆោតឲ្យសាក់ស៊ូចេញពី team fight រត់ចោលឡាយយកហ្មងមិញចូលមកគឺគេធ្វើធ្វើមិនឲ្យសាក់ស៊ូរត់ចោលឡាយយកហ្មងអាយយបាទជាមួយនឹងការ lock target ពី CU Gaming ការនាំមុខ 3K goal បាទហើយមក team fight បាញ់មិញអូបាទគុណញាក់គេហៅថាក្បាច់ជាមួយនឹងចាក់ចង្កេះចាក់ចង្កេះសាក់ស៊ូតែតបៃឡាយវិញ 3K goal លីតដាច់តាសាក់ស៊ូមួយសល់បាត់អស់ 2K បាទបាត់ 2K បាទល្អមែនតើបាទយល់សាច្បាស់លាស់មែនតើមកសម្រាប់ជាមួយនឹង CU Gaming បាទអ្នកក្នុងកនគេគឺឡាយតែម្ដងមកអូតែបានជោគជ័យតែមានការក្រាងទេវ៉ាឌូតែ secure យកជាមួយនឹង T2 ត្រែនថតលេតែម្ដងបាទអូចេញមកទៀតណាបាទជាមួយនឹងបថលចូលហើយផ្លូវឡែនអត់ទេអានេះ20គេប្រេងគេប្រេងគេប្រេងគេអានេះគេហៅថាប្រេងលេ fight រៃក្រោមខាងក្រោមទៅហើយកុំស្តានមួយតែឡាយអើយអើយឡាយបាត់បលដដែលជាមួយនឹង Unstoppable មានអារម្មណ៍ណាគេសិក្សាពីការ rotation របស់ឡាយមកឥឡូវឡាយទៅលើកងាប់មកក្រោមកងាប់ឥឡូវទៅណាឥឡូវ សំខាន់ហ្គេមមួយប្រហែលតើហ្គេមមួយបែរ hero ទាំងអស់នឹងចោលឥឡូវហ្គេមពីរចាប់យកហ្មងបាទហ្គេមពីរចាប់យកហ្មង គេដឹង flow rotation flow farm របស់ live បាទហើយហ្នឹងឥឡូវធ្វើម៉េច បាទយ៉ាងណាមកយើងចាំមើលប្រហែលយើងអាចមកខំឲ្យ live ដាក់ស្ពាន line ដើម្បីឲ្យ line ចូល T5 តែម្ដងពីម៉ូតអត់បែបមួយប៉ុន្តែត clear lane តែប៉ុណ្ណោះត្រង់ពេលនេះយើងក៏មើលជាមួយនឹងការចាក់ស្តាំចំជាមួយនឹងបាឌូប៉ុន្តែ T2 turret ដល់ផ្លូវម្ដងក៏បាត់បង់ទៀត Oh my god បាទ បាទ បច្ចុប្បន្ន10នាទីការនាំមុខ 4K goal ចាំមើលមើលមួយ lot នេះតើ Team Max អាចនឹងចូលដែរឬមួយក៏យ៉ាងណាបាទចូលឬមិនចូលឥឡូវ lot នេះ lot នេះបើចូលក៏យើងពិបាកលេងមួយគេដូចគ្នាផងដែរបច្ចុប្បន្នជាមួយនឹង live តាម level 11ស៊ីង level 12 5-0នៅក្នុងដៃមានណាហារិតស៊ីងមានណាលោកអើយ បាទប៊ីម៉ូបន្តអនុមេផ្លេចមើលជាមួយនឹងវត្តមាន Detective Detective អាចចាក់ណាដោយសារមកកវីដៅវាអាចនឹងពាត់ពីពាន់ដែរ បាទ បាទអញ្ចឹងវាច្រើនដើម្បីច្រើនខណៈពេលលេងឡតនេះក៏វត្តចោលតែម្ដងប៊ីម៉ូបន្តអនុមេខាងទេពីបាឌូដែលចាក់ស្តាំទៅកាន់ជាមួយនឹង Area ដូចគ្នាប៉ុណ្ណេះអាយ៉ាបាយ Area មែនទេជួយនឹង Area មានម៉ាក់ទៅលើ អូមកស៊ីមកស៊ីមកស៊ី ស៊ីងលោកចូលបាយសាយផលយកបានតែកម្មរៃបានតែដល់ទៅកាន់ Area យកបានដល់គៀលតែដល់វិវត្តមានរបស់ស៊ីងជោគជ័យតែម្ដងតែ TC តែដៃបុកយកជាមួយនឹង TC ផ្លូវ top lane ថែមទៀតនេះគឺ top អស់ Red អេ អេអែនរួចអត់អេអែនមិនរួចអែនមិនរួច ចំចំអែនមែន អែនមិនរួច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  បាទប៊ី ចំតែសំខាន់ស៊ីងមិញក្រាកទេវាយដល់អ្នកក្រោយ បាទធម្មតា បាទអញ្ចឹងការប្រកួតរបស់យើងកាន់តែល្អមើលបើសិនជាអ្នកទាំងអស់គ្នាកាន់តែចង់ល្អមើលទៀតនៅសប្តាហ៍ទី4កុំភ្លេចមកធ្វើការទស្សនាផ្ទាល់នៅឯ Legend Cinema នៅឯអូឡាំឆាជាន់ទី6 ឯកភាព កក់សម្បត្តិនៅក្នុង app ក៏ដូចជា website របស់ Legend Cinema ផងដែររបស់ទទួលបានជួយនឹងតម្លៃ discount ដូចគ្នា បាទអាយ៉ាដាក់មកក្បាច់ពីសាក់ស៊ូទៅលើវ៉ាដូអត់ធឺទេវ៉ាដូចុចឈាមមួយធ្វើមិនដឹង វត្តមានឡតមកហើយគ្នាខ្ញុំមាន6នាក់6នាក់5ម៉ូតូលើនេះមិនមែន5ម៉ូតូ6ម៉ូតូទេចាំមិនមានការកាត់ទេទៅឲ្យពីស៊ីងតែបាច់ការឡាយបច្ចេកខ្លួនធ្វើការរំខានតែប៉ុណ្ណោះខណៈពេលគាត់យកបានជួយ T3 តទៅពេល minimal ឡតក៏មកដូចគ្នាមិនដែរជួយតាទៅយ៉ាងណាតទៅពេលការលុបចូលពីមកហើយអានបែបពី Cyber ចាំជាមួយនឹងពីរខណៈពេលបបតែដល់តការគេរៀននេះជាមួយ Cyber តទៀតជាមួយការយកបាន Cyber តទៀតខណៈពេលបបតែដល់តការបុកស៊ីវិញពីតពេល minion ក៏មានការមកជាមួយផ្លូវថប់ឡែបន្ថែមទៀតគ្នាខាងទៅវាយតែពីស៊ីងជ័យជំនះ